ជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករថ្ងៃនេះចូលមកថតត្រាក់ទ័រម៉ាស៊ីនច្រូតឲ្យបងប្អូនមើលបន្តិចដោយសារទៅមកពីភូមិហើយរៀបចំហើយឯកសារបោះរំលោះពីរគ្រឿងហើយឯងបើថ្ងៃនេះសល់ម៉ោងក៏ចូលមកថតអស់រៀងរសៀលដែរមកនេះរៀងរំលប់តិចបងប្អូនគ្រុនហើយមួយខែបងប្អូនខ្ញុំបញ្ជាក់បន្តិចតាក់ទងនឹងត្រាក់ទ័រនិងម៉ាស៊ីនច្រូត បងប្អូនដែលចង់ឲ្យខ្ញុំជួយក៏ឲ្យសេរីតម្លៃឲ្យអាចតាក់ទងមកខ្ញុំបានលេខទូរស័ព្ទខាងលើណាខ្ញុំជួយក៏ឲ្យខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនមែនអ្នកលក់អីណាខ្ញុំជាបុគ្គលិកខាងផ្នែកបងរំលោះទេអញ្ចឹងខ្ញុំមិនមែនអ្នកលក់ទេប៉ុន្តែគ្រាន់តែខ្ញុំអាចជួយតាក់ទងសាកសួរព័ត៌មានបានហើយខ្ញុំនឹងជួយកក់កន្លែងណាដែលមានតម្លៃសមរម្យមិនហ៊ានថាកក់ឲ្យបងប្អូនបានថោកជាងគេទេប៉ុន្តែអើយធានាធានាថាមិនឲ្យតម្លៃលើស អើយហួសហេតុពេកដែរបងប្អូនណាតម្លៃសមរម្យអាចទទួលយកបានហើយដូចជាម្សិលមិញម្សិលមួយថ្ងៃខ្ញុំជួយកក់ហើយអំផុកខ្សែឲ្យបងម្នាក់នៅខាងហើយកំពង់ស្ពឺស្រុកកើងសីនៅក្នុងឃុំកក់កពើភូមិភូមិភូមិអើយភូមិកក់កពើឃុំស្នំកពើបានថាទៅអំផុកខ្សែមួយគ្រឿងតម្លៃរៀងគួរសមដែរ ហើយអញ្ចឹងអាចទទួលកក់បានបងប្អូនណាអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍អាច call មករកខ្ញុំមកខ្ញុំជួយឲ្យរកតាក់ទើមសិនច្រូតហើយកក់ឲ្យក្នុងតម្លៃឲ្យ សមរម្យល្អប្រសើរណាហើយប្រឹក្សាយោបល់ផ្នែករំលោះក៏បានដែរបងប្អូនអាចតាក់ទងមកខ្ញុំហើយសួរថាឥឡូវខាងរំលោះនេះគេត្រូវការអីខ្លះអញ្ចឹងណាគេត្រូវការអីខ្លះខ្ញុំមានបណ្ណៃចាអាចមានហើយ តម្រូវការអីបន្ថែមអត់ប្រឹក្សាយោបល់ផ្សេងផ្សេងហើយចង់ឲ្យខ្ញុំជួបនៅផ្ទះបងប្អូនក៏បានដែរប្រឹក្សាយោបល់នៅផ្ទះហ្មងណាអត់គិតថ្លៃសេវាអត់គិតអីទេបងប្អូនណាអត់មានគិតថ្លៃសេវាអីទេបញ្ជាក់ថាបើសិនជាខ្ញុំមានពេលហើយបងប្អូនចង់ឲ្យខ្ញុំទៅដល់ផ្ទះបងប្អូនតែម្ដងក៏ OK ខ្ញុំអត់មានបញ្ហាអីទេណាហើយមានច្រើនបងប្អូនមើលឃើញណាតើតាមសិនញោចឹងអត់ខ្វះទេបងប្អូនចង់ហើយរើសហើយ យ៉ាងណាក៏បានដែរនិយាយទៅច្រើនបើច្រើនពេកខ្ញុំមិនដឹងថាត្រូវប្រាប់បងប្អូនមិនវាច្រើនណាអញ្ចឹងគ្រាន់តែបងប្អូនអាចតាក់ទងមកបានតែត្រកទៅតែម៉ាស៊ីនជុតខ្ញុំជួយហើយកក់ឲ្យខ្ញុំនៅកដាលទេអញ្ចឹងបងប្អូនចង់ទិញលុយសុទ្ធក៏បានទៅរំលោះក៏បានដែរប៉ុន្តែខ្ញុំគ្រាន់តែបុគ្គលិកផ្នែករំលោះអញ្ចឹងបើសិនជាបងប្អូនអរំលោះវាបាន ការងារខ្ញុំធ្វើបើសិនជាបងប្អូនទិញលុយសុទ្ធខ្ញុំអត់បានការងារធ្វើទេតែប៉ុណ្្នឹងទេណាអរគុណច្រើនណាស់បងប្អូនណាអញ្ចឹងបងប្អូនអ្នកដែលស្គាល់ខ្ញុំស្រាប់ក្តីអ្នកដែលទៅមិនស្គាល់ក្តីអាចតាក់ទងមកបានខ្ញុំឈ្មោះសីហាណាខ្ញុំឈ្មោះសីហាផ្នែករំលោះហើយរៀបចំឯកសារបោះរំលោះឲ្យបងប្អូនណាមិនមែនជាមួយកដាលទេហើយក៏មិនមែនបុគ្គលិករបស់ហាងណាមួយដែរអញ្ចឹងខ្ញុំអាចឲ្យជួយតាក់ទងតម្លៃបានសួរនាំអីផ្សេងផ្សេងហើយនឹងខាងបោះរំលោះនឹងបងប្អូនណាបងប្អូនបញ្ជាក់បន្តិចបើសិនជាបងប្អូនចង់បោះរំលោះទាំងត្រាក់ទ័រទាំងម៉ាស៊ីនច្រូតអានេះ120ធំធំដល់ហើយបងប្អូនត្រង់គ្រឿងហ្នឹងណាអានេះ103បងប្អូនហើយបើសិនជាបងប្អូនចង់មករំលោះបងប្អូនចូលរួមមុនចាប់ពី30%មកមានប្តីមានប្រពន្ធមានអ្នកធានាអញ្ចឹងមកណាហើយធ្វើការតាមួយថ្ងៃនិយាយតែ2ថ្ងៃយ៉ាងយូរបើសិនជាឯកសារបងប្អូនគ្រប់គ្រាន់ហើយអត់មានការហើយខ្វះខាតអីគេឬក៏មានការស្នើសុំអីទេហើយតែ2ថ្ងៃខ្ញុំជួបថ្ងៃហ្នឹងស្អែកឬក៏ខានស្អែកហ្នឹងដឹងថាបងប្អូនអាចយកហើយត្រាក់ទ័រឬក៏ម៉ាស៊ីនច្រូតទៅប្រើបានឬក៏អត់គេហៅថាជាប់ឬក៏ធ្លាក់អញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេមានឲ្យចម្ងល់បងប្អូនអាច call មករកខ្ញុំបាននៅលេខអឺទូរស័ព្ទខាងលើណាអរគុណ។